ត្រឹមតែ9999ដុល្លារបងអាចយកបន្ទប់កែងនេះបានភ្លាម unit នេះតម្លៃជាង100000និយាយទៅជាន់ដែលពិសេសពិសេសហើយភ្ញៀវដែលគាត់មាន budget ធំតែកក់មុន9999ដុល្លារទេគាត់យកបន្ទប់កែងនឹងបានភ្លាមពួកខ្ញុំ promotion unit កម្រអាចនិយាយបានថាបន្ទប់កែងយើងគឺអស់ហើយមានតែ4 unit ទេអូនដែលគាត់ស្រឡាញ់វិឡាលើអាកាសហើយជាប្រភេទ unit condo កែងកញ្ចក់ខាងមុខចំហៀងចូលមកគឺស្រឡះខួរក្បាលស្អាតពន្លឺគ្រប់គ្រាន់ធ្វើអារម្មណ៍គាត់ស្រស់ស្រាយមានរហូតដល់2ជាន់បងប្អូនមានបន្ទប់គេងនៅខាងលើហើយនឹងកន្លែងទទួលភ្ញៀវនៅខាងក្រោមបង unit មួយនេះតម្លៃល្អខ្លាំងមែនទែនខ្ញុំលក់ជូនបងខែនេះឲ្យបងប្អូនបាន unit កែងព្រោះមានភ្ញៀវសួរ unit កែងច្រើនណាស់តូខ្ញុំណា unit កែងមួយគាមិនមាន4ទេត្រូវឲ្យបង4ជ្រុងណាអស់ហលីងគឺលក់ដាច់ជាងគេហ្មងឲ្យទៅប្រភេទកែងអញ្ចឹងណាអូឥឡូវនេះខ្ញុំបង្ហើបប្រាប់គីឡូភ្ញៀវគាត់អត់ដែលបានដឹងខ្ញុំ review ភេទបន្ទប់កែងទេអាចមកកក់បានបើកក់មានតែ4 unit ចុងក្រោយទេបើកក់តម្លៃត្រឹមតែ9999ដុល្លារទេប្រចាំខែគឺបងអាចបង់តាម budget របស់បងទៅបើយើងទទួលចាប់ពី300ជាងឡើងទៅណាបងបងអញ្ចឹងបងក៏អាចបានមុនគេណាព្រោះដោយសារបន្ទប់កែងរបស់យើងគឺជាបន្ទប់ដែលមានតម្លៃអ្នកណាអ្នកណាក៏ចង់បានជាពិសេសតែបងមាន budget ស្រឡាញ់ចូលទៅទិញហើយមានលុយហើយចង់ទិញ unit តែកែង unit condo បែបចេញមក modern ស្អាតហើយបងបាន decor ដូចក្នុងវីដេអូឬក៏លើសឬក៏ស្អាតជាងនឹងទៀតគឺជាលំនៅឋានមួយដែលមានតម្លៃមិនអាចរកទិញបានទេជាពិសេសនៅលើផ្លូវមហាវិថីព្រះមុនីវង្សទៀតអញ្ចឹងបងក៏អាចបានមុនគេណា។